អេអេទឹះប្លង់គេអេចូលទឹះវ៉ា fan ទស្សនានេះចុយអាស៊ីផុយប៉ុណ្ណឹងអានេះលើកបានប្រហែលតោនខ្លាំងមែន ឥឡូវចាប់ដើមទាញហើយធ្វើឡានគេហ៎កាហ្វេល្អហ្នឹងហ៎ឆើយអេមកឡានគេកាហ្វេអញ្ចឹងមានដូចកាហ្វេពូនេះខាទាញទាញឡានរត់ថយក្រោយបងអូនវិញតែឡាន OK កម្មភាពគេញាត់គេរុញថ្មចេញបងធ្លាប់តែគេញាត់ថ្មចូលឥឡូវនេះមកមើលគេទាញថ្មចេញគេដាក់ច្បាក់អាធំមកទាញពីក្នុងមកបងប្អូនហើយកាហ្វេយើងវារៀងស៊ីដែរទាញមកអត់ថយក្រោយទេតែពូនីសាន់ទាញមកថយក្រោយកាហ្វេមិនស៊ីមិនបើឡានខ្ញុំអស់ខ្យល់បាត់ហើយអស់ខ្យល់ដល់ពេលចឹងហើយអស់ខ្យល់វាជាប់កាហ្វេពីរដុំអាធំមួយអាទូចមួយលឿនដែរលើកនេះ អូមកផ្លេតអែមលឿនអានេះលឿនហ៎បាទនៅម្ដុំទៀតនៅក្នុងហេកាហ្វេគេកាហ្វេគេស៊ីនណា OK ឥឡូវយើងឆេះឡានសល់តែម្ដុំទៀតហើយហើយលឿនមែនទេអែមបងឯងតម្លាក់តាមផ្លេតហើយបាទឆេះឡានសិនបងអូនអើយអស់ខ្យល់បាត់ហើយ OK តម្លាក់ហើយបងប្អូនខ្ញុំតម្លាក់ផ្លេតទេឥឡូវចិន7ហើយនឹងពូសពើគាត់ចូលហើយហើយចិន7គាត់តម្លាក់ហើយហ្នឹងបងប្អូនចិន7គាត់តែម្ដុំឯងខ្ញុំ2ដុំពូសពើ2ដុំពូនីសាន2ដុំអូហើយហ្នឹងបងអូនហើយហើយ OK ឥឡូវយើងចេញទៅមុនគាត់ចាំនៅមុខដោយសារតែកន្លែងជាតិតូចពេកចាំនៅមុខលាក់ហើយអែមលឿនមកមួយម៉ោងហើយទាំង4ឡានមកម៉ែផងលឿនទេអែមកឥឡូវចេញទៅចាំនៅមុខទាំងអស់គ្នាបាទលាក់ហើយហើយម៉ែបងម៉ោង11ហើយលាក់ហើយហើយយើងចេញទៅកំពង់ស្ពឺបងម៉ែបងចេញទៅសាងសបកទូអើយសាងសបកទូពូនីសាន់ពូនីសាន់គាត់ទៅពងសោមវិញអញ្ចឹងណាហើយខ្ញុំសាងសបកទូពូនីសាន់ទៅកំពង់ផែមពេញណាទៅលាក់នៅឌីប៉ូពេញបងអូនឥឡូវយើងចេញពីទៅហើយពីកន្លែងតម្លាក់ថ្មទៅហើយយើងតម្លាក់អវ៉ាន់ហើយចេញទៅហើយលឿនមែនតើអែមកឥឡូវស្រោតទៅសាងទូពូនីសាន់ហើយយើងប្រញាប់ទៅតម្លាក់សបកទូនៅភ្នំពេញទៀតហើយពូនីសាន់គាត់បើកលមតទេឡានតទេទៅបងប្អូនទៅពងសោមពូនីសានគាត់ទៅយកអវ៉ាន់មួយជើងទៀតបងអូនអែមមកបានពូនីសានទៅបានមកទូទៀតត្រូវតែអែមមកបានឡានមកទូទៀតអែមមកបងប្អូនអើយអាងទៅមួយពូនីសានដែរមានតែមកទូបើមាន2ទូសុំមេទៅដែរបាត់ហើយនេះ។